សួស្តីបងប្អូនសិស្សានុសិស្សនិស្សិតទាំងអស់ថ្ងៃនេះគ្រូលើកយកនៅសំណួរមួយគឺចូលរៀបរាប់ពីមូលហេតុដែលរុស្ស៊ីចាប់ផ្ដើមបើកប្រតិបត្តិការវាយប្រហារអ៊ុយក្រែននាថ្ងៃទី24ខែកុម្ភៈឆ្នាំ2022មុននឹងធ្វើការបកស្រាយនៅសំណួរនេះក៏សូមឲ្យបងប្អូនជួយចុច Subscribe និងដាក់រូបកណ្ដឹងដើម្បីទទួលបាននូវសំណួរល្អៗបន្ថែមទៀតសំណួរនេះគឺជាគន្លឹះមួយសម្រាប់ឲ្យបងប្អូនធ្វើការសិក្សានិងស្វែងយល់បន្ថែមចម្លើយមូលហេតុដែលរុស្ស៊ីចាប់ផ្ដើមបើកប្រតិបត្តិការវាយប្រហារអ៊ុយក្រែននាថ្ងៃទី24ខែកុម្ភៈឆ្នាំ2022គឺបុព្វហេតុប្រវត្តិសាស្ត្រក្រោយឆ្នាំ1991រុស្ស៊ីជាអតីតអំណាចកណ្ដាលដែលមានឥទ្ធិពលជាងគេហើយក្រោយពីរដ្ឋទាំង15មានដូចជារុស្ស៊ីអ៊ុយក្រែនហ្សកស៊ីបេឡារុសម៉ុលដាវីអាមេនីអេស្តូនីលេតូនីលីទុយអានីអាហ្សេបៃហ្សង់កាហ្សាក់ស្ថានអូបែគីស្ថានតាស៊ីគីស្ថានគីហ្ស៊ីស៊ីស្ថាននិងទូកមេនីស្ថាននៅក្រោមសហភាពសូវៀតទទួលបានឯករាជ្យអស់ហើយតែរុស្ស៊ីនៅតែបន្តចាត់ទុកលំហដែនដីនៃអតីតសហភាពសូវៀតថាជាដែនដីអំណាចរបស់ខ្លួនដោយមូលហេតុជនជាតិរបស់រុស្ស៊ីជាច្រើនលាននាក់បន្តរស់នៅលើទឹកដីទាំងនោះដូចជាប៉ែកឦសាននៃប្រទេសអ៊ុយក្រែនរុស្ស៊ីចង់បន្តគ្រប់គ្រងបណ្ដាប្រទេសដែលជាអតីតសហភាពសូវៀតឲ្យនៅជាមួយខ្លួនរុស្ស៊ីមិនចង់ឲ្យប្រទេសផ្សេងលូកដៃចូលក្នុងបណ្ដាប្រទេសអតីតសហភាពសូវៀតឡើយអ៊ុយក្រែនជាបរទេសមួយដែលស្និទ្ធជាងគេជាមួយរុស្ស៊ីដែលមិនត្រូវឲ្យមានចិត្តដែរទៅរកពួកលោកសេរីឬអូតង់ឡើយនៅឆ្នាំ1991មកពួកអាមេរិកនិងអឺរ៉ុបចង់ស្រូបយកបណ្ដាប្រទេសអឺរ៉ុបខាងកើតចូលមកក្នុងសហភាពអឺរ៉ុបនិងអង្គការសន្ធិសញ្ញាអាត្លង់តិកខាងជើងពួកអឺរ៉ុបបានស្រូបយករដ្ឋជាប់នឹងសមុទ្របាល់ទិកគឺអេស្តូនីលេតូនីនិងលីទុយអានីហើយក៏ត្រៀមយកអ៊ុយក្រែននិងហ្សកស៊ីជាដើមនយោបាយរបស់លោកប្រធានាធិបតីវ្លាឌីមៀពូទីនតំបន់ដុងបាសនៅប៉ែកឦសានប្រទេសអ៊ុយក្រែនមានជនជាតិរុស្ស៊ីនិងអ្នកប្រើប្រាស់ភាសារុស្ស៊ីជាច្រើននៅឆ្នាំ2014រុស្ស៊ីបានក្រសោបយកគ្រីមៀក្រោមរូបភាពថាប្រជាជននៅគ្រីមៀសម្រេចប្រកាសឯករាជ្យរួចហើយផ្ដាច់ខ្លួនពីអ៊ុយក្រែនមកចុះចូលជាមួយរុស្ស៊ីដែលនាំឲ្យអ៊ុយក្រែនក្លាយជាវិបត្តិអន្តរជាតិដ៏ធ្ងន់ធ្ងរមួយរវាងរុស្ស៊ីនិងអ៊ុយក្រែនអឺរ៉ុបកំពុងជាប់ដៃប្រយុទ្ធជាមួយ COVID-19 អាល្លឺម៉ង់ក៏ទើបមានមេដឹកនាំថ្មីហើយបារាំងក៏កំពុងត្រៀមរៀបចំការបោះឆ្នោតជ្រើសរើសប្រធានាធិបតីហើយសហរដ្ឋអាមេរិកក៏កំពុងផ្ដោតការចាប់អារម្មណ៍លើចិនដែលនេះគឺជាឱកាសល្អមួយសម្រាប់រុស្ស៊ីធ្វើសកម្មភាពនេះអង្គការ NATO ឬអូតង់និងរុស្ស៊ីអង្គការអូតង់ជាមរតកនៃសង្គ្រាមត្រជាក់គឺពីឆ្នាំ1945ដល់ឆ្នាំ1991ដែលបង្ហាញពីការមិនត្រូវគ្នារវាងសហរដ្ឋអាមេរិកនិងរុស្ស៊ីអង្គការអូតង់បន្តពង្រីកខ្លួនចូលមកដល់ជិតទឹកដីរុស្ស៊ីដែលជាហេតុនាំឲ្យរុស្ស៊ីបារម្ភហេតុនេះហើយដែលលោកប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនមិនអាចទទួលយកបានហើយត្រូវផ្ដួលរំលំប្រធានាធិបតីអ៊ុយក្រែនគឺលោកហ្សេឡេនស្គីដែលមានទំនោរទៅរកសហភាពអឺរ៉ុបនិងអូតង់អង្គការអូតង់បង្កើតឡើងដើម្បីទប់ទល់នឹងសហភាពសូវៀតប្រសិនបើអ៊ុយក្រែនក្លាយជាសមាជិកអូតង់នោះអ៊ុយក្រែនអាចទាមទារយកតំបន់គ្រីមៀនៅពេលណាមួយបើអ៊ុយក្រែនជាសមាជិករបស់សហភាពអឺរ៉ុបឬជាសមាជិករបស់អូតង់នោះពួកលោកសេរីនឹងមានព្រំដែនជាប់រុស្ស៊ីដែលនាំឲ្យសន្តិសុខរបស់រុស្ស៊ីនឹងត្រូវមានការគំរាមកំហែងផលប្រយោជន៍របស់ប្រទេសអ៊ុយក្រែនចំពោះរុស្ស៊ីអ៊ុយក្រែនជាតំបន់ទ្រនាប់មួយយ៉ាងសំខាន់របស់រុស្ស៊ីតែអ៊ុយក្រែន
បានខិតទៅកាន់អឺរ៉ុបខាងលិចដែលធ្វើឲ្យរុស្ស៊ីមិនចង់ឲ្យអ៊ុយក្រែនមានកម្លាំងយោធាខ្លាំងដែលជាហេតុនាំឲ្យមានការគំរាមកំហែងទៅថ្ងៃខាងមុខអ៊ុយក្រែនជាប្រទេសដែលមានប្រជាជនច្រើនជាងគេក្នុងចំណោមរដ្ឋទាំង15របស់សហភាពសូវៀតទឹកដីអ៊ុយក្រែនមានអំណោយផលខ្លាំងសម្រាប់ការដាំដុះនិងសម្បូរដោយធ្យូងថ្មឡាក់អ៊ុយក្រែនជាច្រកចេញទៅកាន់សមុទ្រខ្មៅតាមកំពង់ផែនៅត្រង់តំបន់គ្រីមៀចំណាំនៅមានចម្លើយត្រឹមត្រូវផ្សេងទៀត